បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ទំព័រ Facebook Page របស់ Mr. Chitra បាទថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយមកនិយាយអំពីបច្ចេកវិទ្យាគឺ AI បាទ AI មួយរយៈចុងក្រោយនេះខ្ញុំ scroll ទៅ Facebook ទៅខ្ញុំឃើញថាមានរូប AI ហ្នឹងមានការចែករំលែករូប AI នេះយ៉ាងព្រមព្រៀងបាទហើយឃើញរូបខ្លះហ្នឹងគឺមានការចូលទៅ comment រាប់ពាន់ comment ហើយរាប់ពាន់ share ផងដែរហើយរូបហ្នឹងភាគច្រើនគឺជារូបមានក្មេងប្រុសម្នាក់ហ្នឹងគាត់ទៅបង្កើតជាជ័រផ្លាស្ទិកអីចេញជារូបប្រាសាទអង្គរវត្តឬក៏ជារូបសត្វដំរីហើយថាក្មេងឆ្លាតណាស់ក្មេងប្រុសនេះឆ្លាតណាស់មិនធម្មតាទេកូនខ្មែរយើងអញ្ចឹងទៅហើយធ្វើមានការភ័ន្តច្រឡំហើយគេដាក់បើកបិទកញ្ចក់ AI តូចមួយអត់អក្សរខ្មែរណាអញ្ចឹងចាស់មួយចំនួនឬក៏អ្នកដែលអត់ចេះភាសាអង់គ្លេសគាត់ចូលទៅគាត់ទៅ comment ថាអូពិតខ្មែរយើងពិតជាអស្ចារ្យមែនអញ្ចឹងទៅតាមក៏ពិតរូបភាពទាំងអស់នោះភាគច្រើនគឺសុទ្ធតែជាការ generate ចេញមកពី AI ទាំងអស់ហ្នឹងហើយគេនាំគ្នា share ចុច like ចែករំលែកគិតថាធ្វើឲ្យមានការភ័ន្តច្រឡំអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំដល់អ្នកនរឲ្យស្គាល់អំពី AI ដែលអាច generate រូបភាពនឹងបានហើយដែលខ្ញុំធ្លាប់ធ្វើកន្លងមកដែរតែខ្ញុំអត់បាន share ទៅដូចគេអញ្ចឹងទេបាទអញ្ចឹងAI ហ្នឹងគឺទី1គឺបង្កើតដោយ Bing Microsoft ឈ្មោះថា Co-pilot អ្នកនរអាចសេថា Co-pilot នេះមក pilot របស់ Microsoft បាទអញ្ចឹងក្រុម Microsoft បានបង្កើតមួយ AI មួយនេះ AI បាទខ្ញុំឃើញមាន AI នេះមានអាចបង្កើតធ្វើបានច្រើនអ្នកឃើញរូបភាពនេះ Co-pilot បាទហើយយើងអាចចូលកន្លែងចំណុចនេះមក design បាទ design ប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាអាច generate រូបភាពទាំងអស់នោះបានលោកតាអ្នកទាំងអស់គ្នា log in ចូលសិនត្រូវមាន account Microsoft បង្កើត account Microsoft សិនអញ្ចឹងខ្ញុំមានគណនី Microsoft ហើយអញ្ចឹងខ្ញុំអាចចូលទៅបានខ្ញុំអាចចូលទៅ design នេះហើយខ្ញុំអាចទៅបង្កើតរូបភាពបាននេះរូបភាពឥឡូវឧទាហរណ៍ខ្ញុំដាក់ថាយើងគាត់ឲ្យ prompt បន្តិចមកវានឹង generate ឲ្យយើងហើយសូមអ្នកនរគ្នាកុំមានការភ័ន្តច្រឡំរូបភាពច្រើនក្នុង Facebook កុំសូវជឿពេកភាគច្រើនសិតតែជារូប AI នេះចាប់ផ្ដើមgenerate image ដែលខ្ញុំបានបញ្ជាវាធ្វើការបាញ់ហើយបាទ Your image is generating បាទនេះមកនេះខ្ញុំឃើញលទ្ធផលចេញមកអ្នកនរគ្នានេះបាទខ្ញុំឃើញនេះមានរូបក្មេងប្រុសម្នាក់ហ្នឹងគាត់ដូចជាគូឆ្លាក់រូបប្រាសាទអង្គរវត្តទៅស្អាតមែនទែនហើយអ្នកខ្លះហ្នឹងគាត់ដាក់ចូលទៅក្នុងឃើញរូបចឹងដាក់ក្នុង Facebook ដាក់ថាអូក្មេងខ្មែរយើងពិតជាប្រកែណាឆ្លាក់រូបប្រាសាទអង្គរវត្តធ្វើពីឈើអញ្ចឹងទៅហើយនាំគ្នាយល់ច្រឡំចូល comment ពេញណាពេញណីអញ្ចឹងទៅហើយមានរូបនេះទៀតណាឃើញណាស្អាតមែនទែនអញ្ចឹង AI មិនធម្មតាទេនេះឆ្លាក់រូបស្អាតមែនទែននេះទៅពីឈើពីអីអញ្ចឹងទៅនេះអង្គុយឆ្លាក់គាត់អង្គុយឆ្លាក់ស្អាតទេអ្នកនរគ្នាហើយមួយទៀតបាទហើយនេះគឺជារូបភាពដែលខ្ញុំ generate មួយទៀតមើលក៏មាន gorilla មួយសត្វ King Kong បាទនេះមានក្មេងប្រុសមួយបង្កើតសត្វ King Kong ហ្នឹងបាទវាចាប់ផ្ដើមបង្កើតហើយនេះនៅអនាគតកាលបាទមានអាចអនាគត2100មានគេសហគមន៍ពោះមានឡានហោះឡានអីហោះឆ្វេងឆ្វាយពីហ្នឹងនេះឡានស្អាតមែនទែនបាទសិតតែបច្ចេកវិទ្យាទំនើប2100ហោះពេញហ្នឹងបាទមានសារ៉ូបតសិនមនុស្សយន្តមានឡានជិះពេញក្រុងបាទនឹងវាហោះពេញមែនបាទទៀតបាទអញ្ចឹងយើងចង់ឲ្យ AI គួរគេអញ្ចឹងយើងគ្រាន់តែបញ្ជាវាធ្វើអីមួយទៅ
ជាពិសេសការប្រើប្រាស់ពាក្យពេចន៍របស់យើងហ្នឹងនោះ AI នឹងធ្វើតាមយើងហើយអញ្ចឹងសូមជួយចែករំលែកវីដេអូនេះផងដើម្បីកុំឲ្យគ្នាយើងមានការភ័ន្តច្រឡំទៀតឃើញជាពិសេសអារូបក្មេងប្រុសហ្នឹងបង្កើតស្អីហ្នឹងតែពិតមិនមែនជារូបពិតប្រាកដទេគឺជារូបដែលបង្កើតចេញពី AI បាទអញ្ចឹងសូមជួយចែករំលែកវីដេអូនេះមួយផងដើម្បីកុំឲ្យមានការភ័ន្តច្រឡំទៅទៀតអរគុណច្រើនហើយសូមជម្រាបលាជួបគ្នាម្ដងទៀតជាមួយនឹងកម្មវិធី Mr. Chitra Tech and Talk បាទជម្រាបលាបាយបាយ